អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្មានមិនដល់បរោះម្នាក់សម្ rais ចិត្តពេញផ្ទះដល់ចាស់មួយគិតថាមិនចំណេញថ្ងៃមួយរើចូលនៅមានអ្វីស្រាប់តែឃើញសត្វតែរបស់មេនដំឡៃចាថាតើគាត់បានរកឃើញរបស់អ្វីខ្លះនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាព័ត៌មានបន្តទៀត កើតការដល់ភ្នាក់អលនឹងអ្នកស្មានមិនដលក្រោយពីបុរមនែបានតែងផ្ទះមួយកន្លែងស្រាប់តែផ្ទះចំណាស់ដែលខ្លួនបានតែងនោះមានផ្ទុកទ្រព្យសម្បត្តិជាច្រើនដោយសរុបជាទឹកប្រាក់ស្ទើរនឹង40ដងនៃដំឡៃផ្ទះនោះជាក់ស្ដែងកាលពីខែធ្នូឆ្នាំ2020កន្លងមកលោកអេលលិញអាកូបូលនិងភរិយាដែលជាអ្នកចាស់ហាងបុរាណមួយមានឈ្មោះថា كوريو سي ធីក្នុងប្រទេសកាណាដាបានចំណាយលុយ10000ដុល្លារក្នុងការទិញផ្ទះរបស់អតីតគ្រូតន្ត្រីផ្សារនងមួយរំលោកបានអះអាងថាលោកមណ្ឌលបានចូលទៅក្នុងផ្ទះខាងលើទេបន្ទាប់ពីទិញរួចដូចនេះលោកមណ្ឌលថាក្នុងផ្ទះមានអ្វីខ្លះនោះឡើយរហូតដល់ថ្ងៃមួយលោកចូលទៅទៅប្រទេសឃើញគ្រឿងអលង្ការមាសសំលៀកបំពាក់ mold ល្បីល្បីលុយដុំប្រាក់ ទម្ងន់2.8គីឡូក្រាមនិងរបស់របរមានតម្លៃជាចរន្តទៀតផងដែរសារពជាទឹកប្រាក់វាចរិនជាង40ដងនៃតម្លៃការតិញផ្ទះរបស់គាត់ទៅទីនក្រឡេបឃើញបែបនេះគាត់គិតថាខ្លួនពិតជាមានសំណាងខ្លាំងណាស់ដែលតិញផ្ទះត្រមដល់មានតម្លៃនេះចានេះគឺជារឿងរ៉ាវដល់គូឲ្យភញផ្អល់មួយដោយបរិភោគម្នាក់បានតិញផ្ទះដល់ចា ២អដិនតន្ត្រីព្យាណូមួយរុំដោយនៅក្នុងផ្ទះនោះពោពេញទៅដោយរបស់មានតម្លៃមិនដឹងថាម្ចាស់ផ្ទះភ្លេងឬមួយកោម្ចាស់ផ្ទះបាត់បង់ជីវិតហើយកូនចៅជាអ្នកលួចមិនដឹងថាក្នុងផ្ទះមានអ្វីខ្លះទៅបានជាមានរបស់របរមានតម្លៃនៅក្នុងនោះអញ្ចឹងរឿងរ៉ាវនេះពិតជាធ្វើឲ្យមហាជនសរសើរដល់បូរ៉ារូបនេះចំណាយត្រឹមតែ10000ដុល្លារប៉ុន្តែបានមកវិញ ចរនជាង40ដងនៃតម្លៃនេះទៅទៀតចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងនឹងប្បីទទួលបានព័ត៌មានថ្មីថ្មីផ្លែកផ្លាយជាបន្តទៀតសូមអរគុណសូមគោរពលា